ចង់ទៅអង្គុយកញ្ចុះកដាលបឹងហ្នឹងគឺត្រូវធ្វើដំណើរតាមទូកចង់បត់ដៃបត់ជើងអីចង់នោមអីត្រូវហៅបុគ្គលិកឲ្យទៅយកដល់នោះហ្មងបាទខលទៅទូកគេទៅយកដល់កញ្ចុះបណ្ដោះសេវាកម្មជូនចូលបន្ទប់ទឹកកន្លះម៉ោងអ្នកបត់ជើងហ្នឹង20ដងហើយមានទូកទៅយកដែរទូកទៅវិញទៅមកទៅវិញទៅមកតាំង20ដងហ្នឹងបាទឲ្យសំខាន់ឲ្យតកាត់ខំអត់មានជេរភ្ញៀវណាអត់ជេរទេអត់មានជេរថាកញ្ចុះនេះនោមអីក៏នោមបឹងធម្មជាតិបឹងបរានតែបង្កើតបានតែជារមណីយដ្ឋានខ្ញុំសរសើរទៅលើការរៀបចំបរិស្ថានបានស្អាតបាទសង្ឃថាដូចខ្ញុំនិយាយថាកន្លែងនេះដូចជាសង្ងំលាក់ខ្លួនណាបងប្អូនមួយចំនួនអត់សូវដែរបានស្គាល់ភ្នាក់ច្រើនតែអ្នកសៀមរៀបឯស្គាល់គឺការចូលតែប្រាសាទនេះទៅបាទហើយទឹកនឹងដែររីងទេបងអត់រីងទេបងនៅតែលក្ខណៈថាខែប្រាំងក៏មានទឹកដែរបាទនៅតែមានទឹកវាឮថាវាផុសចេញមកហ្មងទឹកជប់ផុសពីក្នុងដីហើយដល់ពេលអញ្ចឹងយើងកែច្នៃបឹងនេះឲ្យคล้ายទៅជាតំបន់ទេសចរបាទជាចំណុចមួយដែលខ្ញុំសូមសរសើរនៃការរៀបចំនៅកន្លែងនេះដោយផ្ទាល់បានន័យថាយើងមានរមណីយដ្ឋានធម្មជាតិបឹងបុរាណហើយមានការរៀបចំកែច្នៃបន្ថែមកញ្ចុះបន្ថែមសេវាកម្មម្ហូបអាហារហើយមានការរៀបចំទៅលើបរិស្ថានបានស្អាតទៀតភ្ញៀវក៏ចូលចិត្តមកលេងប្រាសាទនេះប្រាសាទអីគេប្រាសាទភីស្រីអូនៅចិត្តបឹងនេះប្រទាលស្រីឯងអូគ្រប់ជាសួរបងប្អូនទូរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយនៅលើផេករំដួល TV និងផេកបូភត្រាជាទីគោរពរាប់អានមិនដែលដឹងសោះបងប្អូនទាំងអស់គ្នាថានៅក្នុងស្រុកប្រទាលស្រីខេត្តសៀមរាបមានរមណីយដ្ឋានបឹងបរានធម្មជាតិមួយដែលមានសម្រស់ទេសភាពស្រស់ស្អាតខ្លាំងណាស់បងប្អូនអើយនិយាយថាអត់ដែលដឹងដូចជាសង្ងំលាក់ខ្លួននៅកន្លែងនេះខ្ញុំជឿជាក់ថាបងប្អូនអ្នកមកពីឆ្ងាយពីឆ្ងាយក៏ប្រហែលមានបងប្អូនមិនច្រើនដែរដែលដឹងថានៅស្រុកបាទីស្រីខេត្តសៀមរាបមានបឹងបរានធម្មជាតិដែលមានសម្រស់ទេសភាពដ៏ស្រស់ត្រកាលបានបង្កើតទៅជារមណីយដ្ឋានសហគមន៍ជាភាពតាក់ទាញមួយនៅក្នុងស្រុកបាទីស្រីខេត្តសៀមរាបតែម្ដងភ្នាក់ច្រើនបងប្អូនអ្នកសៀមរាបនិយាយវាថាគាត់ស្គាល់ហើយបាទទីតាំងកន្លែងនេះភ្នាក់ច្រើនតែបងប្អូនអ្នកខេត្តផ្សេងៗគាត់អត់សូវស្គាល់ហើយនេះបងប្អូនឃើញថាទូកនេះកំពុងចេញទៅណាខ្ញុំចង់ជម្រាបជូនបងប្អូនថាទូកនេះគឺជាទូកដឹកភ្ញៀវទេសចរដើម្បីទៅកញ្ចុះកដាលបឹងនោះបងប្អូនឃើញហ៎មើលទៅខាងនោះគឺនៅកដាលបឹងមានកញ្ចុះព្រោងព្រាតនឹងគឺជាកញ្ចុះដែលដាក់ភ្ញៀវដែលគាត់មកលេងនៅកន្លែងនេះដោយអត់មានស្ពានឆ្លងទៅដល់ទេអញ្ចឹងអ្នកដែលគាត់ចង់ទៅអង្គុយកញ្ចុះកដាលបឹងនឹងគាត់ត្រូវជិះទូកនេះទៅបងប្អូនអរគ្នាបានន័យថានៅកន្លែងនេះគឺគេមានទូកសម្រាប់ជូនភ្ញៀវយកទៅកញ្ចុះកដាលបឹងតែបើភ្ញៀវខ្លះគាត់អត់ចង់ទៅកញ្ចុះកដាលបឹងទេគាត់ចង់អង្គុយកញ្ចុះអែបអែបជាមួយស្ពាននេះគឺគាត់អាចដើរចូលបាទតាមស្ពានឈើហើយបងប្អូនដឹងអត់ថាឈើទាំងអស់នេះគឺគេយកប្រទេសឈើដែលងាប់ងាប់ឬក៏ឈើដែលវាឆេះសល់ពីភ្លើងឆេះព្រៃហ្នឹងគេយកមកពុះធ្វើជាស្ពាននោះជាក់ស្ដែងសំបីតរោងបាយខ្ញុំចង់បញ្ជាក់ជូនបងប្អូនថារោងបាយហ្នឹងក៏ធ្វើពីឈើដែលងាប់ឈើដែលពុកផុយដែលភ្លើងឆេះហើយសល់ចម្រៀកគឺគេយកមកពុះធ្វើជាជញ្ជាំងកន្លែងរោងបាយដោយផ្ទាល់ឥឡូវបងប្អូនធ្វើដំណើរមកលើស្ពានអីយ៉ាស្ទូចត្រីជំរាបសួរក្មួយអើយអ្នកសៀមរៀបមែនបាទអញ្ចឹងហើយស្ទូចត្រីអីគេស្ទូចត្រីកត្រប់អើបានទេបានមួយបងប្អូនហើយទូកនេះគឺទូកដឹកម្ហូបខ្ញុំបញ្ជាក់ជូនថារោងបាយគេនៅកន្លែងនេះអញ្ចឹងពេលដែលភ្ញៀវកំងបាយកំងម្ហូបអីរួចហើយគឺគេដាក់នៅលើទូកហ្នឹងហើយគេដឹកយកទៅកញ្ចុះភ្ញៀវអង្គុយបឹងនេះគឺជាបឹងបរាណដែលគេអភិរក្សបាទអភិរក្សទៅលើធនធានធម្មជាតិដូចជាពពួកសត្វព្រៃសត្វស្លាបបក្សាបក្សីដែលមាននៅទីនេះគឺមិនអនុញ្ញាតឲ្យដាក់អន្ទាក់បបាញ់ឬក៏បំពុលទេហើយត្រីដូចគ្នាដែរឲ្យប្របក់តែប្រភេទត្រីដែលវាធំវាគ្រប់អាយុបាទសម្រាប់អាចប្របក់បានណាណាបងប្អូនបានន័យថាគីឡូដល់គីឡូដែលគេអាចយកបានហើយនេះបងប្អូនឃើញកញ្ចុះនេះយើងមិនចង់ដោយថាទៅឆ្ងាយគឺយើងអង្គុយនៅកញ្ចុះហ្នឹងទៅបាទហូបបាយហូបម្ហូបអីយកមកខ្លួនឯងក៏បានចង់បាទកំងនៅនេះក៏បានជំរាបសួរបងបងអញ្ជើញមកពីខាងណាបងខ្ញុំមកពីសៀមរាបហ្នឹងអ្នកសៀមរាបនេះទេហើយវិច្ចខ្ចប់មានម្ហូបមានផ្លែឈើមានបាយមកសុំយួរមកបន្តិចមកមិញខ្ញុំឃើញមានម្ហូបមានអីផងអញ្ចឹងបាននេះថាវិច្ចខ្ចប់ពីផ្ទះមកហើយយកមកអង្គុយហូបនៅកញ្ចុះនៅបឹងឈូកនេះធ្លាប់អញ្ជើញមកប្រហែលដងហីបងលើកទី1ខ្ញុំហើយចុះបងស្រីលើកទី1ដែរអើចុះបងប្រុសលើកទី1ហើយដឹងតាមអ្នកណាគេមិត្តភក្តិមិត្តភក្តិគាត់និយាយតគ្នាអញ្ចឹងទៅហើយមកដល់ឃើញស្អាតមែនទេបងស្អាតហើយនៅកន្លែងនេះគេឲ្យយកបាយយកម្ហូបអីចូលញ៉ាំទៅឯងបង
អត់ហាមឃាត់ទេអូអត់ដឹងទេហ៎អីចុះអត់ដឹងចេះតែវិចខ្ចប់មកនោះមានអ្នកនៅខាងក្នុងអូយកចូលបានណាបងណាបាននេះថាសេរីយកមហូបយកភេសជ្ជៈអីចូលក៏បានដែរអូចាំបាននេះថាបងអាចយកចូលបានហ៎អញ្ចឹងប៉ុន្តែហូបហីមើលកន្លែងណាអីត្រូវវិចខ្ចប់ឲ្យខ្ញុំហីវិចខ្ចប់ផងចាគុំនិយាយថាយត់តែឯងអស់ណាបងមហូបឆ្ងាញ់ឆ្ងាញ់អីម្លែកពាក់កដាលឯងមកខាងនេះមកចាញ៉ាំជុំគ្នាក៏បានអរគុណនិយាយលេងទេអរគុណបងបងណាបាទបាទអរគុណបាទបាទអូយបងប្អូនមើលទឹកនេះឡើងថ្លាឆ្វង់ឆ្លោះដល់សរាយនៅខាងក្នុងទឹកណាដែលបងប្អូនមើលពីខាងដើមស្ពានមកមិញឃើញថ្លាប៉ុន្តែអត់ទាន់ស្អាតដល់កម្រិតពេលដែលយើងដើរចូលពីស្តាមស្ពានមកបាទប្រហែលប្រហែលជា 50-60 ម៉ែត្រទៀតបងប្អូនឃើញសរាយលក្ខណៈថាទឹកនេះដូចទឹកនៅបឹងយក្សឡោមអញ្ចឹងបងប្អូនថ្លាឆ្វង់ដូចទឹកនៅយក្សឡោមអញ្ចឹងតែគាត់ថានៅយក្សឡោមអត់មានរុក្ខជាតិសរាយរុក្ខជាតិអីទេតែនេះវាមានរុក្ខជាតិសរាយដែលដុះប៉ុន្តែបើនិយាយពីកម្រិតថ្លាថ្លាដូចទឹកបឹងយក្សឡោមអញ្ចឹងឡើងថ្លាដូចគេហៅថាថ្លាដូចទឹកនៅរណ្ដៅភ្នំភ្លើងអញ្ចឹងណាមែនទេបងប្អូនឡើងដូចទឹកក្នុងអាងអញ្ចឹងថ្លាឆ្វង់មើលឃើញនេះមើលឃើញដល់វងត្រីនិយាយថាកន្លែងនេះអ្វីដែលខ្ញុំសរសើរក្រៅពីសម្រស់ទេសភាពធម្មជាតិដ៏ស្រស់ស្អាតហើយនោះគឺបានរៀបចំនៅក្នុងការទុកដាក់សម្រាមបានត្រឹមត្រូវឃើញមានធុងសម្រាមមានអីហើយដូចជាបងប្អូនភ្ញៀវទេសចរដែលគាត់មកលេងគាត់ទុកដាក់សម្រាមបានត្រឹមត្រូវអត់មានរស័តអណ្ដែតអីនៅលើផ្ទៃបឹងអីទេបាទអញ្ចឹងនេះគឺជាចំណុចមួយដែលខ្ញុំសូមសរសើរនៃការរៀបចំនៅកន្លែងនេះដោយផ្ទាល់បានន័យថាយើងមានរមណីយដ្ឋានធម្មជាតិបឹងបុរាណហើយមានការរៀបចំកាយឆ្នៃបន្ថែមកញ្ចក់បន្ថែមសេវាកម្មម្ហូបអាហារហើយមានការរៀបចំទៅលើបរិស្ថានបានស្អាតទៀតភ្ញៀវគាត់ចូលចិត្តមកលេងជាក់ស្ដែងបើមើលទៅតាមកញ្ចក់សង្កេតថាមានភ្ញៀវសង្កគ្រប់កញ្ចក់តែម្ដងទាំងកញ្ចក់ដែលនៅជាប់ស្ពានហើយនិងកញ្ចក់កដាលបឹងជម្រាបសួរបងប្រុសបាទបងមានឈ្មោះអីដែរខ្ញុំឈ្មោះហៅឡាដាបងដានៅទីនេះគឺជាសហគមន៍ទេសចរឬក៏ឯកជនសហគមន៍ទេសចរអូបានន័យថាជាសហគមន៍នៅនេះគេហៅភូមិអីឃុំអីបងនៅនេះគេហៅភូមិបទីស្រីឃុំខ្នាតដាយស្រុកបទីស្រីខេត្តទៀនរាបបងអូនឮថាបឹងនេះគឺជាបឹងបរាណមែនទេបងបាទបាទបឹងបរាណបឹងបរាណហ្នឹងអ្ហ្មិចបងមានប្រវត្តិឬក៏មានដំណើរដើមតើងអីពីបឹងហ្នឹងទេមុនវាមានឈ្មោះច្រើនមានឈ្មោះតាឥឡូវតែគេទៅដូរក្រោយបាទពីមុនមកឈ្មោះអីបងមុនបឹងទលុកច្បកធំអូក្រោយមកយើងដែលទៅបង្កើតសហគមន៍ដោយសារឈូកយើងគាត់ចាស់ពីដើមក្តាំមុនទៅវាដូរច្រើនទៅយើងទៅដូរឈ្មោះបង្កើតជាសហគមន៍បឹងឈូកមកវិញអានទៅនោះមានភូមិចាស់មួយដែរភូមិបុរាណហ្មងភូមិបុរាណនៅសល់ដើមថ្នោតដើមដូងដើមស្វាយអូបាទបាទកន្លែងអ្នកភូមិឈប់នៅក៏មកនៅអ្នកវិញក៏ដូរពីមុនចឹងបានន័យថាចាស់បុរាណរស់នៅភូមិនៅជាប់បឹងហ្នឹងបាទនោះឈ្មោះភូមិលហាអូដល់ចឹងគាត់ប្រើប្រាស់អាស្រ័យផលអីពីបឹងហ្នឹងបាទបាទអញ្ចឹងបឹងហ្នឹងគឺមានតាំងពីសម័យបរមកាលមកហើយទឹកហ្នឹងដែររីងទេបងអត់រីងទេបងនៅតែលក្ខណៈថាខែប្រាំងក៏មានទឹកដែរបាទនៅតែមានទឹកវាឮថាវាផុសចេញមកហ្មងទឹកជប់ផុសពីក្នុងដីអូមានគ្រប់ប្រាំងគ្រប់ផ្សារអត់ចេះរីងហើយដល់ពេលអញ្ចឹងយើងកែច្នៃបឹងនេះឲ្យคล้ายទៅជាតំបន់ទេសចរបាទបាទហើយខ្ញុំចាប់អារម្មណ៍ខ្ញុំឮតែពីបងប្អូនឥឡូវជួបបងប្រុសបងឲ្យជាប្រធានសហគមន៍ឬក៏មិនខ្ញុំអ្នកគ្រប់គ្រងអូអ្នកគ្រប់គ្រងនៅហ្នឹងហើយខ្ញុំឮថាកញ្ចក់កដាលបឹងហ្នឹងគឺអត់មានចងខ្សែហើយក៏មិនមានស្ពានអីទៅដល់ដែរភ្ញៀវចង់ទៅអង្គុយកញ្ចក់កដាលបឹងហ្នឹងគឺត្រូវធ្វើដំណើរតាមទូកបាទបាទតាមទូកមហូបអាហារគេដឹកអញ្ជូនតាមទូកហើយខ្ញុំឮថាចង់បត់ដៃបត់ជើងអីចង់នោមអីត្រូវហៅបុគ្គលិកឲ្យទៅយកដល់នោះហ្មងបាទខលទៅទូកគេទៅយកដល់កញ្ចក់បណ្ដោះអូមានសេវាកម្មហ្នឹងទៀតណាសេវាកម្មជូនចូលបន្ទប់ទឹកបាទហ្វ្រីឡើងមកលើអូអត់មានគិតលុយណាគិតលុយឯងសេវាហើយចុះបើឧបមាថាមកកញ្ចក់អង្គុយ20នាក់ហើយស្អាប់ដល់ពេលកន្លះម៉ោងអ្នកបាត់ជើងនឹង20ដងហើយមានទុកទៅយកដែរទុកទៅវិញទៅមកទៅវិញទៅមកតាំង20ដងហ្នឹងបាទអត់សំខាន់ឲ្យតែគាត់ខំអត់មានជេរភ្ញៀវណាអត់ជេរទេអត់មានជេរថាកញ្ចុះនេះនោមអីក៏នោមអត់ទេបងសេវាកម្មយើងយើងបានអូអញ្ចឹងហ៎បានន័យថាចង់មួយម៉ោង20ដងក៏20ដងទៅ30ដង30ដងទៅបាទសំខាន់គឺជូនទៅដល់អត់គិតថ្លៃហើយប៉ុន្តែនៅទីនេះការយកមហូបអាហារចូលលេងហ្នឹងមានគិតលុយអត់អត់គិតទេអញ្ចឹងចង់យកអីចូលញ៉ាំក៏បានដែរប៉ុន្តែថ្លៃនេះគេគិតកញ្ចប់អូហើយមើលទៅនោះនៅជើងភ្នំនេះភ្នំអីគេបងភ្នំជួរអ่ะបងភ្នំជួរមិនមែនភ្នំកលែនទេនេះភ្នំកលែនខាងនេះអើកណែភ្នំកលែនមកជួរដល់គ្នាត្រង់ត្រង់នេះគឺភ្នំកលែនហើយដាច់ពីជួរភ្នំកលែនហៅភ្នំជួរអញ្ចឹងនៅជើងភ្នំហ្នឹងហ្មងអូយបងប្អូនទេសភាពស្អាតណាស់បងប្អូនអរគ្នាអញ្ចឹងនិយាយថានៅនឹងជើងភ្នំហើយយើងមើលមកខាងទៅគឺរបាំងជាភ្នំខៀវស្ងាត់តែម្ដងហើយជុំវិញនេះ
គឺមានព្រៃមានអីស្អាតមែនទែនមើលទៅដូចជាមានព្រៃកោងកាងក្រហមបាទមានកោងកាងនៅទឹកជុំនៅលើតំបន់ជុំអូទៅតំបន់ជុំខាងលើនោះមានកោងកាងតាមមាត់បឹងហ្នឹងពិសេសមែនទែនបងប្អូនអ្នកខេត្តសៀមរាបអាចមកលេងកន្លែងរមណីយដ្ឋានគេហៅថាសហគមន៍បឹងឈូកបាទទីតាំងដូចបានជម្រាបជូនណាបឹងធម្មជាតិបឹងបរានតែបង្កើតបានតែជារមណីយដ្ឋានខ្ញុំសរសើរទៅលើការរៀបចំបរិស្ថានបានស្អាតបាទសង្ឃថាដូចខ្ញុំនិយាយថាកន្លែងនេះដូចជាសង្ងំលាក់ខ្លួនណាបងប្អូនមួយចំនួនអត់សូវដែរបានស្គាល់ភាគច្រើនតែអ្នកសៀមរាបឯងស្គាល់បាទអ្នកមកពីឆ្ងាយតើតែអ្នកឆ្ងាយនឹងធ្លាប់មានមិត្តភ័ក្តិឬក៏អ្នកស្គាល់នៅសៀមរាបបានមកដល់នេះប៉ុន្តែបើសិនអត់មានមិត្តភ័ក្តិឯងនៅសៀមរាបទេសឹងថាមិនដែរដឹងថាសៀមរាបមានកន្លែងស្អាតអញ្ចឹងទេនេះគឺកាចូលតែប្រាសាទនេះទៅបាទប្រាសាទនេះប្រាសាទអីគេប្រាសាទស្រីអូនៅជិតបឹងនេះប្រាសាទស្រីឯងអូបងប្អូនអញ្ចឹងបាននេះថាផ្លូវមកនេះគឺផ្លូវមកប្រាសាទប្រាសាទស្រីអញ្ចឹងបងប្អូនមកលេងប្រាសាទប្រាសាទស្រីកុំភ្លេចមកលេងកន្លែងរមណីយដ្ឋានបឹងឈូកនឹងផងបាទមើលទៅសេវាកម្មរបស់គាត់មិនមែនថាបញ្ជូននឹងមុខបងឯងខ្ញុំឃើញឯងខ្ញុំនិយាយអញ្ចឹងដោយសារតែស្អាតមែនបងប្អូនអរគ្នាគេគាត់ថាមួយទៀតយើងជាភ្ញៀវមកលេងហ្នឹងយើងចូលរួមថែរក្សាទាំងអស់គ្នាបន្ថែមទៀតទៅហើយខ្ញុំឃើញបងបងនៅទីនេះគាត់សកម្មនៅក្នុងការដាក់ធុងសំរាមអញ្ចឹងបានន័យថាតើតើរួមគ្នាអញ្ចឹងក្រុមការងារនៅតាមរមណីយដ្ឋានដែលមានសមត្ថកិច្ចនៅក្នុងការធ្វើការហ្នឹងក៏ត្រូវការសម្អាតបរិស្ថានភ្ញៀវមកលេងក៏ត្រូវការសម្អាតបរិស្ថានចុះបងបើមានគេចង់សួរទីតាំងឲ្យច្បាស់ឬក៏មាន location ឯថាទីតាំងផ្ញើឲ្យគេបងមានប្រើលេខទូរស័ព្ទមានលេខនៅក្នុងយើងមាន page សហគមន៍ page សហគមន៍ទេសចរបឹងជុំយើងអាចតម្លាក់លេខទូរស័ព្ទប្រហែលបង089 57 08 27អូបានអញ្ចឹងបងប្អូនអាចតាក់ទងមកលេខទូរស័ព្ទបងប្រុសដាមកគេលោបងប្អូនចង់សាកសួរព័ត៌មានបន្ថែមឬក៏បងប្អូនអត់ស្គាល់ទីតាំងអីពេលដែលមកលេងខេត្តសៀមរាបចង់មកអង្គុយសម្រាកមើលទេសភាពស្រូបខ្យល់អាកាសបរិសុទ្ធក៏ដូចជាអង្គុយញ៉ាំម្ហូបអាហារដែលយើងយកមកខ្លួនឯងក៏បានកំងនៅទីនេះក៏បានបងប្អូនអាចអញ្ជើញមកខ្ញុំមកទីនេះគឺខ្ញុំមិនមែនមកប្រម៉ូទដោយសារតែបងប្រុសហៅមកទេគឺអត់ទេបងប្អូនដោយសារតែបានឮពីអ្នកភូមិថាកន្លែងហ្នឹងមានរមណីយដ្ឋានស្អាតអញ្ចឹងក្រុមការងាររំដួលTV តែងតែទៅជួយគ្រប់សហគមន៍ទាំងអស់ឲ្យតែមានការរៀបចំបានស្អាតឃើញស្អាតថាស្អាតឃើញសម្រាមថាសម្រាមឲ្យខ្ញុំអត់ចេះនិយាយបន្លំប៉ុន្តែមិនមែនរីគុណជន់បលិចទេបើថាឃើញសម្រាមខ្ញុំនឹងបញ្ជាក់ថាឲ្យមានការកែតម្រូវប៉ុន្តែមកដល់កន្លែងបងខ្ញុំឃើញថាស្អាតមែនជាពិសេសគឺផ្ទៃបឹងគឺស្លាស់តែម្ដងហើយឃើញថាបងបងនៅទីនេះគាត់ធ្វើការបានល្អជាមួយនឹងបាត់ធម្មជាតិដែលអាចបង្កើតឲ្យមានចំណូលនៅក្នុងសហគមន៍បានដោយផ្ទាល់តែម្ដងអរគុណបងប្រុសដែលបានផ្ដល់បទសម្ភាសន៍បាត់ជាមួយនឹងបងប្អូនអរគុណឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរតាមទូកដើម្បីទៅអង្គុយនៅកញ្ចុះកដាលបឹងនោះហើយដោយបងប្អូនបានឃើញស្ពានដែលខ្ញុំដើរអំបញ្ញមិញគឺនៅខាងនោះទេសម្រាប់អ្នកខ្លាចទឹកគាត់អាចដើរមកអង្គុយនៅកញ្ចុះនៅជាប់ស្ពានតែបងប្អូនគាត់អត់ខ្លាចទឹកទេគាត់អាចជិះទូកមកព្រោះទូកនេះគេអត់មានគិតសេវាកម្មទេគេជូនភ្ញៀវរហូតដល់កញ្ចុះកដាលបឹងហ្នឹងឥឡូវនេះខ្ញុំបានធ្វើដំណើរមកដល់កញ្ចុះកដាលបឹងហើយកញ្ចុះលេខ18ដែលត្រូវឡើងអង្គុយលេងនៅកញ្ចុះហ្នឹងហើយបងប្អូនឃើញកញ្ចុះនេះគឺគេប្រដែតបាទជាមួយនឹងធុងស្នោហើយអត់អីទេណាបងប្អូនចាំមើលខ្ញុំឡើងណាមានអាវពោងសុវត្ថិភាពនៅនឹងស្រាប់អញ្ចឹងបងប្អូនមានក្មេងតូចតូចមកឲ្យគាត់អង្គុយលេងយើងអាចឲ្យគាត់ពាក់អាវពោងសុវត្ថិភាពពាក់អីចឹងទៅដើម្បីបាត់ការពារសុវត្ថិភាពសម្រាប់មនុស្សធំធំអត់អីទេទឹកនេះជម្រៅប្រហែលម៉ែត្របងទឹកបឹងអូជម្រៅ3ម៉ែត្រជាងបងប្អូនអរគ្នាហើយក្រាលកាទីលអង្គុយរឹងអង្គុយអីមើលឃើញស្អាតហើយបងប្អូនហើយយើងមើលទៅខាងនោះឃើញភ្នំឃើញអីគឺស្អាតតែម្ដងអរគុណបងប្អូននិងទស្សនិកជនស្រីកជនដែលកំពុងតែតាមដានទស្សនាក៏សូមអរគុណដល់អ្នកឧបត្ថម្ភនៅក្នុងការផលិតវីដេអូអរគុណដល់ផលិតផល Dever Plus បងប្អូនដែលមានបញ្ហាសុខភាពកាពះពោះវៀនមេរោគក្នុងថ្លើមជាតិពុលក្នុងថ្លើមកុំភ្លេចញ៉ាំផលិតផល Dever Plus ដែលនាំចូលផ្ដាច់មុខដោយក្រុមហ៊ុន Eligo ធានាគុណភាពនៅក្នុងការប្រើប្រាស់អ្នកដែលមិនមានដើមទុនក៏អាចចែកចាយផលិតផល Dever Plus បន្តដើម្បីទទួលបានប្រាក់កម្រៃសម្រាប់គ្រួសារគ្រួសារបន្តដែរបងប្អូនកុំភ្លេចតាក់ទងទៅក្រុមហ៊ុន Dever Plus ជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាគណៈនេះខ្ញុំបាទភក្ត្រារួមជាមួយក្រុមការងារសូមអរគុណសូមជម្រាបលា